សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំឥឡូវនេះម៉ាក់ខ្ញុំកំពុងតែចិតពេកួគឺជាគ្រឿងផ្សំមួយមុខសម្រាប់ធ្វើខ្មែរគេហៅឆាយ៉ឬក៏អ្នកខ្លះហៅថាណែមចៀនណាគឺពួកយើងធ្វើដើម្បីត្រៀមទុកសម្រាប់ថ្ងៃសៅរ៍ខាងមុខនេះព្រោះអីនឹងធ្វើកម្មវិធីខួបកំណើតរបស់ណាលីថ្ងៃមុនខួបកំណើតគេពិតប្រាកដក៏ប៉ុន្តែដោយសារមមាញឹកដូច្នេះហើយបានធ្វើថ្ងៃហ្នឹងហើយលើកមកធ្វើថ្ងៃសៅរ៍ខាងមុខនេះវិញដោយសារមួយទៀតថ្ងៃកំណើតគេរៀងរាល់ឆ្នាំវានៅចិត្តថ្ងៃបុណ្យម៉ុនតូឬក៏បុណ្យ Thanksgiving ហ្នឹងណាហើយចឹងទៅភ្ញៀវដែលតែងតែចូលរួមដូចជាបងប្អូននិងមិត្តភ័ក្តិគេតែងតែមមាញឹកទៅនេះទៅនោះម្ល៉េះហើយពួកយើងតែងតែចាំរហូតដល់កម្មវិធី Thanksgiving នឹងហើយបានធ្វើគ្រឿងផ្សំសម្រាប់ធ្វើឆាយ៉មានដូចជាមីសួរអានេះខ្ញុំប្រើ5ដុំហើយកំពុងឲ្យត្រាំទឹកដើម្បីឲ្យវាទន់ហើយស្លឹកខ្ទឹម1បាច់អានេះពេកួមួយធំគួរសមដែរបកសបកចេញហើយក៏ហាន់វាជាដុំទូចហើយនេះគឺជាសាច់ជ្រូកចំនួន3ផោនសាច់ជ្រូកចិញ្ច្រាំហើយនៅក្នុងក្លាំហ្នឹងមានខ្ទឹមបារាំងដែលបានហាន់កាត់ដុំទូចរួចហើយនោះដែលបាទខ្ញុំកាត់នេះខ្ទឹមបារាំងហើយមួយទៀតគឺជាពេកួដែលបានកាត់រួចហើយហើយនេះពងពីរគ្រាប់នេះគឺទុកត្រៀមសម្រាប់ពេលយើងមូហើយយើងយកវាដើម្បីបិទមុខអានេះវាយទៅគិតស្មានថាប្រហែលជាបាន100ឆាយ៉បើតាមមើលសិនព្រោះខ្លះតូចអាខ្លះធំហើយអាខ្លះទៀតលហែកអីចឹងណាឥឡូវចាំមើលគ្រឿងផ្សំប៉ុណ្ណឹងតើបានប្រមាណដែរមូបានប្រមាណដែរគ្រឿងផ្សំសម្រាប់ឆាយ៉ខ្ញុំនេះវាបន្តិចបន្តួចទេវាអត់មានដូចជាស្ពៃក្តោបឬក៏ការ៉ុតឬក៏ត្រចៀកក្តោអីចឹងណាអ្នកចូលចិត្តតាមអ្នកចូលចិត្តវាងាយហើយខ្ញុំធ្វើទៅវាទុកបានយូរទៀតហើយសាច់នេះក៏ដែរអ្នកខ្លះអាចលាយជាមួយនឹងសាច់បង្គាខ្លះក៏បានហើយនឹងយើងមិនប្រើសាច់ជ្រូកយើងប្រើសាច់មាន់ក៏បានដែរតាមតែការចូលចិត្តនៅសល់3-4ថ្ងៃទៀតប៉ុន្តែពួកយើងត្រៀមមកហើយព្រោះអីយើងមូចឹងហើយយើងដាក់នៅកន្លែងកកដល់ពេលដល់ថ្ងៃធ្វើកម្មវិធីយើងអាចដកចេញមកចៀនភ្លាមបានហើយពេលណាទុកកន្លែងទូទឹកកកនៅអាកកចឹងយើងទុកបានយូរហ្នឹងចាំខ្ញុំបង្ហាញពីវិធីទុកដើម្បីកុំឲ្យជាប់ហើយដើម្បីរក្សារាងឆាយ៉ហ្នឹងឲ្យបានល្អអានេះមីសួរយើងកាត់ឲ្យវាខ្លីៗចឹងទៅពេលមូវាអត់ចង្អេងចង្ងាងណាគ្រឿងផ្សំបន្ថែមទៀតមានដូចជាទឹកត្រីប្រេងខ្យងម្រេចម្សៅស៊ុបមាន់ហើយនិងស្ករសហើយអានេះគឺជាស្អីគេហៅ wrapper គឺអាម្សៅសម្រាប់ខ្ចប់ឆាយ៉យើងខ្ញុំចូលចិត្តប្រើអាម៉ាក់មួយនេះរដងប្រើម៉ាក់មួយនេះតែថ្ងៃនេះទៅឃើញប្រទេសជួបអាម៉ាក់មួយនេះហើយគេដាក់ថាវាស្ដើងហើយវាស្រួយល្អដូច្នេះខ្ញុំទិញយកមកសាកមើលថាវាងាយស្រួលខ្ញុំខ្លាចទៅពេលស្ដើងពេកចឹងទៅពេលយើងខ្ចប់ទៅវាលហែកណាឥឡូវនឹងចាប់ផ្ដើមលាយចូលគ្រឿងជាមួយគ្នាហើយក្នុងហ្នឹងមានស្រាប់គឺពេកួខ្ទឹមបារាំងស្លឹកខ្ទឹមហើយមិញហ្នឹងគឺថៃមីសួរបន្តិចទៀតហ្នឹងនឹងថែមសាច់ជ្រូកចិញ្ច្រាំរួចហើយសំគ្រឿងផ្សេងហើយច្របល់ចូលគ្នាឲ្យសព្វ
ตัวนี้ต้องไปស្ករសម្សៅស៊ុបមាន់រោយម្រេចតាមការចូលចិត្តឥឡូវនឹងដាក់ទឹកត្រីហើយចុងបង្អស់គឺដាក់ប្រេងខ្យងก็នឹងសាបល្អជាងប្រៃ អានេះមុននឹងមូលយើងអាចយកវាបន្តិចយកទៅចៀនណាដើម្បីភ្លក់មើលថាតើរសជាតិនឹងវាល្មមអត់តែយើងចូលចិត្តហើយយើងថែមថយតាមនឹងទៀតទៅបើសាបស្រួលថែមថយជាងប្រៃព្រោះអីយើងយកជាយទៅញ៉ាំជាមួយនឹង បុកល្ហុង បុកល្ហុងអីផ្សេងគាត់នឹងទៅចុក ចលក់ទឹកត្រីផ្អែម អត់ចេះទាស់ទេ អ្នកខ្លះទៀតតាមសាសនាគេតមសាច់ជ្រូកដូចខ្ញុំថាចឹងយើងអាចប្រើសាច់មាន់ក៏បានឬក៏ដាក់ពគាសុទ្ធក៏បានហើយបើអ្នកខ្លះទៀតគឺគេអាចលីងសាច់នឹងសិនហើយយកមកច្បល់ជាមួយក៏បាននិយាយទៅវិធីធ្វើវាច្រើនយ៉ាងណា ឆ្កឹះគ្នា តាមតែយើងចូលចិត្តតាមតែយើងទម្លាប់តែរាល់ដងខ្ញុំធ្វើចឹងហើយពេលខ្ញុំចៀនទៅដូចអត់មានបញ្ហារឿងសាច់អត់ឆ្អិនអីផងដោយសារយើងចៀនអត់បខំហ៎ ទៅជៀនបខំខ្លោចកណែមក្រៅឯសាច់នៅឆៅហ៎ យ៉ាខ្មៅខាងក្រៅ អ្នកខ្លះគេលីងសាច់មុនខ្លះគេចប់សាច់ឆៅ តែខ្ញុំក៏ធ្លាប់ធ្វើដែរកាលមុនសាកធ្វើដូចយើងឆាវាជាមួយនឹងបន្លែសម្លេហើយរួចហើយសម្រិតទឹកវាឲ្យវាស្ងួតហើយបានយកវាមកមូលធ្វើអញ្ចឹងក៏ល្អម្យ៉ាងដែរដូចថាពេលយើងចម្អិនវាលឿនព្រោះអីអាក្នុងវាឆ្អិនរួចហើយវាស្រួយទៀតដោយសារវាអត់មានជាតិសណើមមក ឥឡូវហ្នឹងស្នូលវាគឺលាយរួចរាល់អស់ហើយខ្ញុំថែមបានទាំងចំអិនវាបន្តិចដើម្បីភ្លក់ឲ្យឃើញថាល្មមហើយឥឡូវហ្នឹងត្រៀមពងមាន់សម្រាប់បិទវាបើអ្នកទាំងអស់គ្នាចង់ប្រើពងមាន់អាចប្រើទឹកលាយជាមួយនឹងម្សៅឆាបន្តិចក៏បានដែរហើយឥឡូវខ្ញុំសាកប្រើអាសបកនេះមុនសិនអាមួយដែលគេដាក់ថាវារៀងស្ដើងហើយស្រួយហ៎ ឥឡូវនេះខ្ញុំចាប់ផ្ដើមបង្ហាញអ្នកទាំងអស់គ្នាពីវិធីដែលខ្ញុំមូលឆៃយ៉យើងដាក់ម្សៅខ្ចប់នឹងមួយទៅហើយដាក់ស្នូលតាមដែលការយើងចូលចិត្តហើយចាប់ផ្ដើមមូលរួចហើយក៏បត់ចំហៀងនេះចូល Don't let me eat lunch. Eli, don't let me join me. Hay liệp vì trắng dương liệp vì chầm ngái tới ban chọp lọ rồi
ហ្នឹងគឺមូបានមួយកញ្ចប់ហើយប៉ុន្តែខ្ញុំខ្លះហើយផងខ្ញុំខ្លះចឹងហើយខ្ញុំនឹងបង្ហាញពីវិធីដែលខ្ញុំយកវាទៅខ្លះសេទូទឹកកកគឺយើងត្រូវដាក់វាជាគេហៅថាដំណាក់ឬក៏មួយជាន់ណាហើយដើម្បីកុំឲ្យវាហ្នឹងស្អិតជាប់គ្នាគឺត្រូវការយកសម្រាប់ខ្ចប់ម្ហូបនេះដាក់វាពីលើហើយចំដាក់មួយជាន់ទៀតជាមួយខ្ញុំបង្ហាញដល់ទាំងអស់គ្នារួចហើយយើងដាក់ថង់ហ្នឹងនៅពីលើមុននឹងយើងដាក់រៀបមួយជាន់ទៀតណាដើម្បីកុំឲ្យវាជាប់គ្នាហើយចាំពេលយើងដាក់ក្នុងទូទឹកកកពេលវាកកហើយចាំយើងបេះវាមួយហើយដាក់ក្នុងស្បោងជាមួយគ្នាធ្វើអញ្ចឹងបានវាអត់ជាប់ហើយដល់ពេលយើងចៀនយើងអត់ចាំបាច់ចាំឲ្យវារលាយទឹកកកអីយើងអាចចៀនទឹកកកនឹងបានណាWhat you want to watch? Turn on the what you want to watch? Watch right here. Okay, no. Huh? What's the house? Nolly? Yeah. Oh no, nice house. ឥឡូវហ្នឹងសម្រាប់មូត្រយ៉នេះវានៅសល់ដូច្នេះហើយពួកយើងយកវាហ្នឹងមកមូចេកដែលទិញពីផ្សារអាមេរិកកាំងហើយរួចហើយក៏សាកចៀនវាតែដល់ពេលឈានទៅមុខមាត់វាបែបនេះតែយើងជៀននៅក្នុងភ្លើងរៀងខ្សោយព្រោះយើងដាក់ខ្លាំងពេកវាឆាប់ខ្លោចហើយពេលណាវាឆ្អិនខ្លាំងអាចចេកនៅខាងក្នុងហ្នឹងវារៀងបែកចឹងហើយយើងត្រូវប្រញាប់បកវាចេញព្រោះចេកយើងអាចញ៉ាំតាមធម្មជាតិវាបានទេដូច្នេះយើងក៏ចង់ឲ្យអាសបកណែមហ្នឹងវាក្រៀមមកលើហ្នឹងក្រោយទឹកដោះគោខាប់ពីលើខាងនេះបើមានសណ្ដែកដីលីងណាយើងដាក់ពីលើទៀតណាវាឆ្ងាញ់ដែរចេកនេះទៅស្រុកខ្មែរប្រហែលធ្វើបើខាងមួយលក់ដាច់ឥឡូវហ្នឹងឆ្លងផុតមួយយប់ហើយដែលខ្ញុំបានយកច្រយ៉ដែលបានមូពីម្សិលមិញហ្នឹងដាក់ចូលទៅក្នុងទូទឹកកកកន្លែងកកហើយឥឡូវហ្នឹងខ្ញុំនឹងបង្ហាញពីលទ្ធផលពេលដែលយើងត្រៀមដាក់ទូទឹកកកបែបហ្នឹងថាវាងាយស្រួលយ៉ាងណាពេលដែលយើងដកចេញហើយនឹងរបៀបដែលខ្ញុំរក្សាវាទុកឲ្យបានយូរឃើញអានេះគឺទឹកកកដែលវាជាប់ហើយយើងគ្រាន់តែគេវាចេញចឹងទៅហើយយើងទៅចេញមួយណាព្រោះឥឡូវហ្នឹងជាយ៉នីមួយគឺវាបានកកល្អហើយឃើញអត់ជាប់គ្នាទៀតដោយសារយើងដាក់វាឃ្លាតគ្នាបន្តិចហើយយើងថែមទាំងដាក់ថង់ផ្លាស្ទិកគ្រប់ពីលើទៀតបន្ទាប់មកខ្ញុំក៏ប្រើគេហៅថាថង់ Ziploc ព្រោះវាមានប្រដាប់កឹបនេះបិទឲ្យចិត្តទៅហើយយើងរៀបដាក់វាចូលក្នុងហ្នឹងទៅហើយដល់ពេលហ្នឹងវាលែងជាប់គ្នាណាដូចខ្ញុំថាអញ្ចឹងព្រោះអីវាបានកករៀងខ្លួនហើយពេលណាយើងចង់យកវាមកចៀនយើងដកមួយទៅចៀនទាំងកកកុំឲ្យយកវាទុករលាយទឹកកកសិនគឺយើងអាចចៀនវាទាំងកកអញ្ចឹងបានល្អបើកាលណាយើងយកវាចេញហើយយើងទុកឲ្យវារលាយទឹកកកវានឹងទៅជាដូចទន់លលាហើយចៀនទៅអត់ស្អាតទេនេះមួយជាន់ទៀត
បែកទេរឹងល្អហ៎ភាគច្រើនម៉ាក់ខ្ញុំគាត់មូឯនេះហ្នឹងព្រោះខ្ញុំរវល់ vlog ផងមើលកូនផងចឹងហើយនេះជាថ្វីដៃម៉ាក់ខ្ញុំគាត់មូជួរទី3ម្ដងជួរនេះអត់សូវជាប់តកកហ្មងទេព្រោះវានៅក្រោមដៃណាលីកំពុងសវ៉ាជួយច្រកដែរ Look, I'm doing so good. Look. Hey, do more. Do more. ឥឡូវនេះជាយ៉គឺបានដាក់ចូលទៅក្នុងថង់រួចរាល់អស់ហើយយើងកុំដាក់វាទុកចោលនៅខាងក្រៅឲ្យរលាយទឹកកកព្រោះបើមិនចឹងទេវានឹងទន់វិញហើយទឹកតែពេលយើងយកទៅបំពងទៅមិនល្អទេគឺទុកវាកកចឹងហើយល្អជាទីបំផុតហើយទុកបានយូរជាទីបំផុតដែរពេលណាចង់ញ៉ាំវាលេងជ្រលក់ទឹកត្រីផ្អែមឬមួយក៏យកវាចៀនញ៉ាំមួយបុកល្ហុងឬក៏កាត់កង់ញ៉ាំមួយនឹងនំបញ្ចុកបាញ់សុងអីចឹងណាគឺបានហ្មងងាយស្រួលទៀតចឹងឥឡូវនេះខ្ញុំយកទៅដាក់ទូទឹកកកវិញសិនរងចាំដល់ថ្ងៃកម្មវិធីខួបកំណើតណាលីទៅយកវាមកបំពងមេឃកំពុងតែភ្លៀងហើយខានភ្លៀងយូរហើយតាំងពីខែ5មកឥឡូវដល់ខែ11ទៅតែភ្លៀងតែក៏ពិតអានេះគេហៅរលឹមព្រោះវាអត់តាន់ជោគចំទេវានៅស្រេចរលឹមស្រេចដូច្នេះហើយធ្វើឲ្យពួកយើងឃ្លានចង់ញ៉ាំស៊ុបស្អីដែលក្តៅអញ្ចឹងមកមើលក្នុងចក្រានមើលថាថ្ងៃនេះល្ងាចនេះពួកយើងបានអីញ៉ាំដែរនេះគឺសរសៃគេហៅកាទៀវលាវខ្មែរយើងគេហៅថាបាញ់កាញ់ហើយព្រោះវាធ្វើមកពីជាតិអីគេអង្គហើយនឹងម្សៅឆាពីយ៉ូកតែភាសាលាវគេហៅថាខោពាកស្រៀងបាញ់កាញ់សាច់មាន់ណានេះគឺជាទឹកស៊ុបដែលធ្វើមកពីសាច់មាន់គឺសាច់មាន់បានចម្អិនខ្លួននឹងហើយយើងដកចេញរួចហើយក៏បេះវាទុកដាក់មួយឡែកហើយនេះគឺជាគ្រឿងសម្រាប់ដាក់ថែមពេលយើងលើកមកដល់ទឹកមានដូចជាជីគ្រប់មុខជីវ៉ាន់ស៊ុយខ្ទឹមហើយនិងជីរណាក្រូចឆ្មាម្ទេសជ្រក់នេះគឺខ្ញុំធ្វើខ្លួនឯងខ្ទឹមបំពងក៏ធ្វើខ្លួនឯងដែរហើយនឹងម្ទេសជាមួយនឹងខ្លាញ់ខ្ទឹមក៏ធ្វើខ្លួនឯងដែរគឺ3មុខនេះខ្ញុំមានពីរវិធីដែលខ្ញុំធ្វើហើយខ្ញុំបានបង្ហាញក្នុង YouTube ជាញយដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍គឺអាច check មើលក្នុង channel របស់នាងខ្ញុំបានហើយនឹងយើងក៏មានចាក់ខ្វៃដឹងទេថ្ងៃនេះហាគឺទៅផ្សារខ្មែរ3ផ្សារបានចាក់ខ្វៃព្រោះអីទៅផ្សារមួយណាក៏អស់ផ្សារមួយណាក៏អស់សង្ស័យថ្ងៃនេះមេឃសតុំចឹងទៅមេឃភ្លៀងចឹងទៅធ្វើឲ្យបងប្អូនខ្មែរយើងឃ្លានញ៉ាំកាទៀវហើយនឹងបបរជាច្រើនគ្រួសារទៅមួយណាក៏អស់អានេះចង់ចប់ក៏បាននៅផ្សារអង្គរហើយបងខ្ញុំថាជា$5ចុងក្រោយទៀតមុននឹងទៅខលហើយប៉ុន្តែដល់ពេលទៅដល់មានគេអ្នកដែលតរងជួកាត់លុយមុននឹងទិញដូច្នេះហើយយើងបាន$5ចុងក្រោយនឹងចាត់ទុកថាពិសេសហើយវិធីចម្អិនស៊ុបឬក៏កាទៀវខោពាកគឺយើងយកទឹកស៊ុបដាក់នៅក្នុងកូនឆ្នាំងមួយហើយ
rồi hơi có đã sạch chối xài năng việc chọn nơi được nữa giờ còn nào cầm đầu về thay kia đi rồi hơi có đã xài cái tiêu năng chối dương trâu thôi nó không còn năng môi xe để xa cái xài cái tiêu nó về miền chết mà sầu trâu nữa hay bây giờ chỉ dương thôi nó không năng thấm cứ về vol bên đằng ấy chấm ăn ai cái tiêu năng cho ăn đó rồi thái đã tôi chán hay xong cái đường thải này là tộc cái nhà lỡ đi bên trang bát Oh, la pepper salad. oh yeah Oh, la to school. which one the red Is one it? the chili one This one? Yeah. She put just one made scoop. this. yeah it's freshly made She just made this, like right now. Now you put one scoop. Really? and before I blend the chili I roast it first too You know that. I think okay. no coffee is good without that you know yeah I Mama, sit right there and eat. Yeah. Blow. Bobo, Bobo soup. Yeah. This. Bắt là hút hàng đấy. Một tẻ. Ngành trường hàng đó. Nice, let's go. Mùi bánh. còn bậy đi à Ok, bây giờ. yeah hay là nâng màu xa đầm bay tinh đập bòสำหรับการวิธีอันนี้คือเจียบีเย่ That's a, I want to clip. Bạn lại cho hay là chơi tiên. ហើយនេះក្រូចខ្លងទៀតហើយ4ហ្នឹង$10 Rồi. នេះទាំងវិជូមួយបុកធំហ្នឹង$9 Mười nùng ấy á. Rồi. Ngồi chọn hai với nè. Hai với nha ơi. Chọn gì đó. Hai vai. Đi lại, hai vai. Đi lại, hai vai rồi. Chọn từ. ហើយចូលមកយ៉ាមកមីទិញអីវ៉ាន់សម្រាប់ birthday ណាលីហ្នឹង Hai vai. Hai vai. I know. Hai vai. I know it's Boy. empty for me. Hai vai. Because it's my birthday right now. Because it's getting ready right now. It's outside. Outside. មកហូបនៅ Costco បានប៉ុណ្ណឹងព្រោះអីត្រូវទៅផ្សារពីកន្លែងទៀតផ្សារអាស៊ីមួយទៀតហើយនឹងផ្សារអាគៀងមួយទៀតដែរ អានេះខ្ញុំធ្វើខ្លួនឯងលាបថ្នាំហើយយើងកាច់ផ្កាលម្អជុំវិញណាហើយខ្ញុំដាក់វាផ្កាពណ៌ហ្នឹងតាមរដូវតាមអីចឹងទៅប៉ុន្តែឥឡូវហ្នឹងគឺចង់ដូរវាពណ៌ថ្មីហ
hay không tin à ní nợ xa $10 hay nâng bật tè nè một bịp xa $10 đây vì miền mà bật tè nâng cái bài chứ thông chứ á và nó nâng nhung cắt vì chỉ chua chẳng hạn hay cùng nó cứ vô vì nâng mà cắt trồng vinh rồi anh ấy chia đầm nàng là sò ố á hay nhung đau rồi gặp lưng cái hao gặp lưng cao á glue gun làm bây giờ bánh chọp nè nâng á ọt khơi để chẳng thấy nhung cái thà nâng prao xài luôn vinh đặt xài luôn chơi vinh tới hay tròn rồng vía cho mơ tao rồi giọtแล้วนั่งខ្ញុំកាត់បាន3ជួរនេះបណ្ណាបើដាក់មួយជួរវារៀងដូចស្ដើងបន្តិចអញ្ចឹងហ៎ឃើញវារៀងស្ដើងដូច្នេះហើយឥឡូវគិតថាយក2ជួរដាក់2ជួរទៅវារៀងក្រាស់ឃើញទេបើចាំមកខ្ញុំគិតខ្វែងវាបន្តិចមើលដើម្បីឲ្យវាជួយធ្វើឲ្យជាប់នេះពាក់ចេះទៅហើយយកខ្សែលួសចងបន្ថែមទៀតប៉ុន្តែអានេះគឺយើងធ្វើត្រួសBecause I like it like that. As I asked mommy to flour. And we cut this like this. We cut it like on the soup or like. នេះរួចហើយយើងដាក់ពីលើចឹងមកហើយនឹងខ្ញុំចាប់លួសឲ្យវាជាប់តិចទៅណាអូខេអញ្ចឹងចាំរងចាំមើលលទ្ធផលចុងក្រោយឥឡូវហ្នឹងខ្ញុំកាត់បាន4ជួរហើយរួចហើយក៏ដូចស្រាក់វា2ឲ្យទៅជាមួយដើម្បីឲ្យវាញឹកអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមចងវាឲ្យជាប់នឹងគេហៅភ្នៅហ៎ខ្ញុំនឹងគេហៅអីដែរI clean up mommy to flour and the flour that little circle I add because we got a pink one every day. And now we're gonna put this edges like up. Đây cái hào vị thì plug cắt dương rồng trắng về cho rồi đầu ấy xén dương đồ cả ấy xén đó nè ok chọn muối Good. Khăn cõi mơ sâu xa đi bởi việc khơi nhá bên này đừng mơ trồng đó do mình mơ khăn non nè nếu ngay khi mình to thôi chẳng là dừng rung mình ở việc trúng đó nè đẹp nắng á ok là khi em đặt chọp rụi rọt ở hai nhẹ bê mơ trồng đó vì chẳng hay khăn cõi để em hà chân chùm hiếng mơ về mình sâu chìa lọ pnic mà này phần này cho mới chậm dùng đã nâng chàng sân á hay sẽ để tạm nâng
trong head. Bữa nào đi vô tự đại lên các bà đã thôi. Do it like Awana. Moana ơi Moana ấy tê sao sẽ bọc chạm mà bây giờ ta đã nơi tia ấy sạch Hey, is that me? Oh, where? Because I know it. Because like. bắt đòn đòn đấy bắt đòn ta đấy ngay một mặt với bài năng miền ấy thế giờ mà sợ đằng này tôi ra nè nâng mà cho pin đất ở chất miền tên tai mơ bị chừng ái ở đây gì ok ចឹងខ្ញុំសូមអរគុណមិត្តភក្តិទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំហើយទស្សនារឿងគ្រប់រាល់វីដេអូសូមអរគុណហើយយើងចាំជួបគ្នានៅវគ្គបន្តអូខេ bye bye Hello, our friends. It's a birthday. Thai Nandi, oh Nandi, hung da. Mommy cho hút, anh Nandi nhầm. Mommy cho hút chanh. Mommy, Mà thả bà, it's thả, magic. why is magic Mà thả bà. Cause it's Mà lên. okay. Mà bay một lấy thả. Thả tiếp mà. My hôi. I don't know Bà thả mà thả bà. Thả bay một lấy làm gì? Xí. Xí. you see it My wife. I don't know it's magic Xí. Very tight. Xí. Xí. where did it go Nali Ok, thả tiện đưa mau bên cái đấy, mau bên nó. Xí. Good. I'm hungry and then I'll be back. okay you hungry put it back chào Đừng chào nhé Đừng mà bây giờ cháy thơ bị đáy sao? chào nhé Nhanh ăn.